Live streaming is on. Okay, good evening, everyone. Today we study English for marketing class. Okay, and we start from the language study of the module 6, like vocabulary, grammar, listening, speaking, reading, and writing. Okay, so let's go through the lesson all together with me. អូខេថ្ងៃនេះយើងរៀនមេរៀនទី6សម្រាប់និស្សិតជំនាញ marketing ភាសាអង់គ្លេសសម្រាប់ជំនាញ marketing ដូច្នេះការជួបគ្នានេះគឺយើងរៀនទៅលើភាសាដូចជាវេយ្យាករណ៍ការស្ដាប់ការនិយាយអីជាដើមណាអូខេអញ្ចឹងសង្ឃឹមថាទាំងអស់គ្នានឹងទទួលបាននៅចំណេះដឹងភាសាអង់គ្លេសបន្ថែមទៅលើមុខវិជ្ជាសិក្សារបស់យើងដូចតទៅអូខេថ្ងៃនេះអ៊ីនធឺណិតល្អណាស់គឺ excellent connection អញ្ចឹងអ្នកទាំងអស់គ្នាអាចមើលបានល្អមើលបានច្បាស់ល្អខ្ញុំសូមទម្លាក់ link YouTube សិនសម្រាប់បងប្អូនណាដែលចង់មើលតាម YouTube អាចចូលមើលបានហើយក៏សូមទម្លាក់ link e-learning ទៀតព្រោះអ្នកខ្លះគាត់ចង់ចូលតាម link អូខេចូលតាម link ក៏បានអូខេអញ្ចឹងរួចរាល់ហើយយើងចាប់ផ្ដើមអូខេmodule 6 recruitment. What is recruitment? You see, recruitment is ការជ្រើសរើសបុគ្គលិក and we will learn useful language from module 6 យើងនឹងរៀនភាសាសំខាន់ចេញពីមេរៀនទី6នេះដោយខ្ញុំមានការអានជូននៅពាក្យជាភាសាអង់គ្លេសប៉ុន្តែมันមានអានជាភាសាខ្មែរជូនអ្នកទាំងគ្នាទេព្រោះភាសាខ្មែរអ្នកទាំងចេះហើយខ្ញុំមិនបាច់ចាំអានឲ្យទេអញ្ចឹងយើងអានតែភាសាអង់គ្លេសបានហើយអានលើកនេះល្អជាងលើកមុនដោយសារមិនមែនខ្ញុំអានផ្ទាល់ទេខ្ញុំចាក់អ្វីដែល native speaker គាត់អានណាUseful language from Module 6. Word list. Address. Email. Attach. Break. Button. Check. ញាប់ពេកលើដាក់ឲ្យវើបន្តិច Useful language from Module 6. Word list. Address. Email. Attach. Break. Button. Check. Click on. Copy. Delete. Dismiss. Document. Employ. Backup. File. Fire. Give notice. Hire. Icon. Inbox. Lay off. Link. Log on to. Mouse. Recruit. Register. Reply. Take voluntary redundancy. Resign. Restart. Sack. Save. Send. Sender. Shut down. Take someone on. Type. Username. Walk out. Website. Make a redundant. Expressions. I'd be grateful if. Why don't you? We appreciate. Would you like me to? Would all staff note? With regard to. Please give me. The reason is. I'm afraid. Please. Okay, now the reading finish about the vocabulary and expression we learn, and don't forget to learn reading after that. Okay, ឥឡូវយើងបានស្ដាប់ចប់ហើយការអានពាក្យដែលយើងរៀនក្នុងមេរៀនទី6នេះសង្ឃឹមថាអ្នកទាំងអស់គ្នារៀនចប់ទៅយើងអានពាក្យហ្នឹងរៀនអានពាក្យហ្នឹងពាក្យទាំងអស់ហ្នឹងឡើងវិញផងណារៀនអានពាក្យហ្នឹងទាំងអស់ហ្នឹងឡើងវិញផង Okay បន្តទៅទៀតគឺយើងរៀនYes question
Any question? មានសំណួរទេមិញបងចង់សួរអីមែនអូខេយើងមើល module 6 recruitment recruitment មានន័យថាការជ្រើសរើសបុគ្គលិកអូខេការផ្ដល់ការងារដល់បុគ្គលិក Okay, now we learned a reading about employment news គឺព័ត៌មានការងារ employment news ព័ត៌មានការងារនេះព័ត៌មានការងារហើយក្នុងនោះមានអត្ថបទ3ឲ្យអ្នកទាំងអស់គ្នាអានគឺ text A text B text C ប៉ុន្តែដើម្បីជំនួយដល់ pronunciation ខ្ញុំនឹងឲ្យ native speaker អានឲ្យយើងទៀតណាខ្ញុំបានថតសំឡេងអាននេះជូនអ្នកទាំងអស់គ្នាប៉ុន្តែសូមមើលលំហាត់ទី1 Find someone in your class who has had a part-time job. Okay, you have part-time job, everybody? Do you have part-time job, everybody? អ្នកទាំងអស់គ្នាមានការងារក្រៅម៉ោងទេរាល់ថ្ងៃហ្នឹង Okay. And then who has more than 3 jobs? អ្នកណាគេមានការងារលើសពី3ប្រភេទ Okay. Has only spent 1 week in a job អ្នកណាគេមានការងារធ្វើពេញមួយសប្តាហ៍មានថ្ងៃសម្រាកទេមានទេ Who has lost a job អ្នកណាគេទើបតែបាត់បង់ការងារ Who has had the same job twice អ្នកណាទទួលបានការងារដដែល2ដង Who has taken redundancy អ្នកណាគេធ្លាប់ត្រូវបានគេកាត់ចេញពីការងារណាកាត់ចេញគឺខុសពីបណ្ដឹងចេញកាត់ចេញគឺគេអាចហៅវិញប៉ុន្តែបើបណ្ដឹងចេញគេមិនហៅវិញទេណា Okay, now we learn exercise 2 everybody. In exercise 2 what you need to do is that you have to read 3 news story and match each extract A, B or C to a person described below. Okay, in 1 and 5 there are 2 correct answers. Underline the word in the text which gives you the answer គេថាម៉េចគេថាឲ្យយើងអានអត្ថបទ3នេះ text A B C នេះហើយឲ្យយើងយកអក្សរវាហ្នឹងទៅដាក់ទៅតាមសាច់រឿងណាសាច់រឿងវាទី1 which person has stopped working នរណាគេទើបតែឈប់ធ្វើការងារwhich person has started working នរណាគេទើបតែចាប់ផ្ដើមការងារ which person doesn't need to work នរណាគេដែលមិនចាំបាច់ធ្វើការក៏បាន which person has lost a job នរណាគេដែលទើបតែបាត់បង់ការងារ and which person number 5 didn't speak to their employer face to face នរណាគេដែលមិនបាននិយាយជាមួយ employer ទល់មុខគ្នាអញ្ចឹងក្នុងលំហាត់លេខ1និងលេខ5មានចម្លើយ2ដូចគ្នាណាគ្រាន់តែករណីខុសគ្នាបន្តិចគេឲ្យយើងមិនបានយើងដឹងថាលេខ1ហ្នឹងត្រូវនឹង text អីមួយណាចូលគូសពាក្យដែលយើងបញ្ជាក់នៅក្នុងចម្លើយឥឡូវកុំឲ្យខាត់ពេលវេលាអ្នកទាំងអស់គ្នាស្ដាប់ការអានអត្ថបទទាំង3នេះ Text A. Text A. UK worker fired by text message. AP London. Katie Tanner's cell phone beeped with a startling message, "You're fired." Tanner, 21, had a migraine headache and took a sick day last week from her job at Blue Banana, a chain body piercing studio in Cardiff, Wales, she said on Monday. She turned on her cell phone the next day to discover she'd been terminated from her sales position. "We've reviewed your sales figures and they're not really up to the level we need," shop manager Alex Barlett wrote in the message. "As a result, we will not require your services anymore. Thank you for your time with us." Text B. Don't call us. We'll call you. When most people apply for a job, they expect to go in for an interview. But not Jenny Jameson.
When a company rang her to arrange an interview, they heard her voicemail and she was hired. Jenny came from a singing family and was trained in speech and music. She is now the voice of the company on all its automated messages and call center systems. I suppose I'm always cheerful and smile a lot, and I think people hear that on the phone, says Jenny. Text C. Car plant workers win lottery. Harry Lane was one of 6 employees at a UK car plant who received their £9.5 million winnings from last Saturday night's lottery and announced they wouldn't be going back to work. 61-year-old Harry said, "I've been retired for 2 days now. I thought I'd have to work for another 4 years, but this is like a dream." Harry's only plans so far are to pay off the rest of his mortgage and take his grandchildren on holiday. No one at his old factory was available to comment on how they would be replacing the 6 workers. Okay, now we finish our listening. Okay, we finished our listening already. Our reading, not listening, but I transfer the reading to listening so that you can listen and you can hear the voice, you can learn the pronunciation. Okay, so we have answer exercise 2. យើងមានត្រូវឆ្លើយទៅនឹងលំហាត់ទី 2 number 1. Can you answer with number 1? Number 1 with letter, with text A, B, C. Which one? Do you know that? Who has stopped working? Yes. No one answer? Okay, so I answer for you. Text A and text C has stopped working. គាត់ត្រូវបានឈប់ពីការងារ has started working. Has started working. Okay, you know that. Text B. And then it doesn't need to work. Text C. Why he doesn't need to work? Remember, do you know that? He wants the lottery, that 9.5 million pounds winning. So he doesn't need to work anymore. And he's about to retire already. Okay, number 4. Who has lost a job? In text, in text A. Which person didn't speak to the employer face to face? Okay, we have 2 answer for that. A and text A and text B. Okay. Everybody, did you hear me? Yes, sir. Okay, thank you. And so we have answer already. Text A, Katie Tanners were dismissed from the job because of her headache and seriously sick. And text C, Harry Lane also stopped working, but not because of dismissed, because of he won a lottery. Okay, and he also retired. Okay, so now we finish exercise 2 and go to exercise 3. This is discussion exercise to practice you to learn speaking. គឺចង់ឲ្យអ្នកទាំងគ្នារៀនការនិយាយ គឺយើងអាចសួរគ្នាទៅវិញទៅមកហើយឆ្លើយណា Do you think Katie Turner's employer acted correctly? តើយើងគិតថាថៅកែរបស់ Katie Turner ហ្នឹងធ្វើត្រូវឬទេ ផ្ញើសារគ្រាន់តែគេឈឺផ្ញើសារឲ្យគេថា
អ្នកឯងធ្វើការមិនគ្រប់គ្រាន់នឹងអ្វីដែលគេចង់បានទេអញ្ចឹងគេមិនត្រូវការអ្នកទៀតទេអូខេ Would you do the same as Harry Lane តើអ្នកទាំងអស់គ្នាធ្វើដូចលោក Harry ទេបើសិនជាត្រូវឆ្នោតដល់តែ9លានផោនហើយណាឈប់ធ្វើការអត់ទេទាំងអស់គ្នា Would you do the same as Harry Lane Okay បើខ្ញុំអត់ឈប់ទេនិយាយមែន I don't stop working but I change my job as the worker to as the employee to employer ខ្ញុំនឹងដូរពីការងារកូនចៅគេទៅជាតកែម្ដងមានលុយដល់9លានផោនបើករកស៊ីអីមួយហ្មងការងារនៅតែធ្វើប៉ុន្តែធ្វើតកែម្ដង Okay now we learn vocabulary about hiring and firing hiring មានន័យថាការជួល firing ការបណ្តេញចេញ នេះ vocabulary ការផ្ដល់ការងារនិងការបណ្តេញចេញអូខេអញ្ចឹងមានពាក្យទាំងអស់13ពាក្យណា13ពាក្យទាំងអស់អញ្ចឹងក្នុង13ពាក្យនេះពាក់ព័ន្ធនឹងការជួលនិងការបណ្តេញចេញអូខេអញ្ចឹងខ្ញុំអានពាក្យមួយៗជូនអ្នកទាំងអស់ស្ដាប់ sack fire lay off resign employ make redundant take voluntary redundancy hire recruit give notice dismiss walk out take someone on okay so now look at the word that given in the book the same as this one and then what you have to do with these exercises តើយើងធ្វើមិនជាមួយនឹងលំហាត់មួយហ្នឹងគឺគេឲ្យបំបែកពាក្យទៅតាមក្រុមទី1គឺជាក្រុមgive a job ផ្ដល់ការងារធ្វើក្រុមទី2គឺក្រុម take someone's job away ដកការងារពីនរណាម្នាក់ចេញអូខេដល់ពេលក្រុមទី3 leave the job អានេះមិនបានគេដកទេគឺចេញខ្លួនឯងអូខេអញ្ចឹងយើងមានប្រអប់3 column 3អញ្ចឹងតើអ្នកអាចបំពេញអូខេ If you know please tell me the answer okay hire នៅក្នុងកន្លែងណា hire គឺកន្លែង give a job hire okay take voluntary redundancy ហ្នឹងនៅក្នុង take job away okay and then recruit this one recruit and then give notice on the space leave the job in give notice មកនឹង leave the job ណាផ្ដល់ការជូនដំណឹងជាមុនដើម្បីចាក់ចេញ and then dismiss គឺមិនមែនចាក់ចេញទេគឺគេដេញចេញ dismiss ហើយបន្តមក employ គឺគេជួលធ្វើការ employ តទៅនឹងមកទៀត walk out នៅកន្លែង leave the job walk out អូខេតមក take someone on គេដាក់ឲ្យហើយនេះ give the job and then sack ក៏គេបណ្ដឹងចេញដែរ sack
một tiết fire ក៏គេបណ្ដឹងចេញដែរ fire ติด lay off คือกន្លែងនេះមិនមែនគេបណ្ដឹងចេញគឺគេកាត់តមក resign គឺកន្លែងនេះ resign ហើយចុងក្រោយគេគឺ make redundant គឺនៅកន្លែងនេះ make redundant okay I hope you learn you are learning right ខ្ញុំស្គមថាអ្នកណាកំពុងតែមើលឡើងណាអរគុណ hello Nit welcome to my YouTube channel okay employment case study យើងមាន case study ចំនួន 3 ចំនួន 5 មិន 3 ទេណានេះ speaker 1 speaker 2 speaker 3 speaker 4 speaker 5 អញ្ចឹងមានអ្នកនិយាយ 5 នាក់អញ្ចឹងគេសួរថាប៉ុន្តែមាន action A ទៅដល់ G អញ្ចឹងអ្នកទាំងអស់គ្នាត្រូវជ្រើសរើស A ទៅដល់ G ក្នុងចំណោមហ្នឹងដើម្បីបំពេញទៅនឹង speaker 1ទៅដល់ speaker 5 ហ្នឹងឯងអញ្ចឹងគឺបំពេញតែ 5 ទេតែគេឲ្យយើងដល់ទៅ 7 អញ្ចឹងមានន័យថា 2 អត់មាននៅក្នុង speaker អូខេអញ្ចឹងយើងមើលការស្ដាប់6.1 មើលការស្ដាប់បូកនឹងស្ដាប់ផងនិងបូកនឹងការបកប្រែផងដែរនេះអូខេមានការបកប្រែជូនអ្នកទាំងអស់គ្នាផងដែរអូខេ so let's start with module 6.1 Module 6 Listening Script 6.1 Employment Case Studies Speaker 1 I'd really had enough. The people there were great and I really liked my supervisor, but it was just too boring. I only started in order to make a bit of extra money when I was a student. I didn't intend to stay this long, and especially not after I finished my degree. So they said they were sad to see me go, but they understood. Anyway, I told them when I wanted to leave, but they said I didn't need to worry about what it said in my contract, so I didn't actually have to work the full 4 weeks. Speaker 2 Someone had to go. We hadn't been getting the orders for a while, so it was clear that they'd be laying people off sooner or later. Anyway, I thought rather than wait, I'd go now and take the money. It was a good deal, and it gives me a few months to find another job. Speaker 3 Well, it's a good position and suits anyone who doesn't want to work every day of the week. We had 3 applicants, but it was obvious who was right. I think Samantha will be perfect. She's keen and flexible, which works well for both sides. And I think she can work at weekends too, so that'll come in useful, especially around Christmas time. Speaker 4 I couldn't believe it. Okay, so I've been late a couple of times, but my boss said it wasn't a problem as long as I made up the extra hours in the evening. And then someone, and I can guess who, reported me. You know, that one who works in accounts, who's always gossiping about other people. She said I'd been taking stationery from the cupboard and using it for personal correspondence. The manager asked me to come into the office so I could see what was coming. I wasn't going to wait around and get a lecture. I was through that door before anyone could stop me. Speaker 5
The first thing I'm going to do is take the family on a nice long holiday while we can still afford it. Then I'll start thinking about what I'll do next when I get home. There's plenty of time, though for someone of my age, I'm not sure what I'll get. Maybe I'll just work part-time until my pension begins. It's only 7 years. Pity, really. I would have liked to have stayed on till retirement. Mind you, it's worse for some of the others. They've got another 20 years to go. I mean, where will they get another job round here? Okay, now we finish our listening. So everyone look at the answer. Did you know something from the listening? Did you get from the listening? Okay. តើយើងទទួលបានពីការស្ដាប់នឹងទេឆ្លើយដោយស្មោះត្រង់មកបានឬមិនបានយើងស្ដាប់បានឬទេបានខ្លះច្រើន Okay ប៉ុន្តែយើងក៏មានអត្ថបទមើលដែរណា Oh very sorry អ្នកទាំងអស់គ្នាខ្ញុំមិនបាន send អត្ថបទនេះចូលគ្រប់យើងទេ send តែវីដេអូណា very sorry ចាំរៀនចាប់ចាំ send ឲ្យតែហ្មងតែណា ផ្លេចទៅមិនសមមិញថា send អត្ថបទទាំងខ្មែរទាំងអង់គ្លេសឲ្យអ្នកទាំងអស់គ្នាក្នុងក្រុមឬក៏ខ្ញុំបាន send ហើយមានឃើញទេទាំងអស់គ្នាមានឃើញទេអត់មានប៉ុណ្ណឹងអូ sorry ណាហើយសុំទោសតែខ្ញុំអត់បានដាក់អត្ថបទជូន បើដាក់អត្ថបទជូនប្រហែលជាពួកយើងបានអានខ្លះទៅយើងចេះខ្លះដែរណាអូខេអញ្ចឹងខ្ញុំបើយើងអត់បានចាប់អត់បានដែរសួរយើងក៏អត់ន័យប្រាប់ចម្លើយហ្មងទៅណាលឿនជាងអូខេឯកភាពទេទាំងអស់គ្នា Do you agree? Do you agree? Okay. Speaker 1 with letter E. He was fired. He was hired. Sorry. He gave notice. គាត់ឲ្យដំណឹងគេមុនថាគាត់ឈប់ធ្វើការព្រោះគាត់ជានិស្សិតគាត់ធ្វើការយកតែលុយមកតិចទេគាត់ឈប់រៀនចប់គាត់ឈប់ធ្វើហើយអញ្ចឹងណាប៉ុន្តែគាត់ស្រឡាញ់កន្លែងហ្នឹងណាគាត់ថា supervisor គាត់ល្អមួយគាត់ណាគាត់ចង់ឈប់ដែរប៉ុន្តែដោយសារគាត់មិនអាចយកការងារហ្នឹងជាមុខរបរប្រចាំជីវិតទេណាអូខេ Speaker 2 letter G She took voluntary redundancy គាត់ស្ម័គ្រចិត្តឲ្យគេកាត់ចេញព្រោះគាត់គិតគាត់ដឹងហើយលក់អត់ដាច់សោះមានណាគេជួលយើងទៀតអញ្ចឹងសុខចិត្តចេញហ្មងចេញយកសំណងទៅដើម្បីរកការងារថ្មីធ្វើណា Speaker 3 He said he took someone on គាត់បានប្រាប់ថាគាត់ឲ្យការងារគេធ្វើណា took someone on មានន័យថាផ្ដល់ការងារគេធ្វើ Speaker 4 with letter A she walked out of the job គាត់នាងនោះដើរចេញពីការងារតែហ្មងណាដោយសារអីដោយសារគេនិយាយដើមគាត់ថាគេនិយាយដើមគាត់គេថាគាត់នឹងលួចសម្ភារៈសិក្សាទៅផ្ទះអីចឹងណាអញ្ចឹងគាត់ខឹងវិញគាត់លាឈប់តែហ្មងគាត់ដើរចេញតែហ្មងណាអូខេគាត់ខឹងថាគេនិយាយដើមគាត់ហើយអ្នកនិយាយដើមហ្នឹងគាត់នៅផ្នែក accounting ណាអញ្ចឹងពួកយើងនៅខាង management អត់ចេះនិយាយដើមទេណាអូខាង marketing អូខេពួកយើងធ្លាប់និយាយដើមគេធ្លាប់ទេធ្លាប់ឈើបាទខ្ញុំមិនដែលធ្លាប់ម្ដងណាសោះ2 ដងឡើងច្រើនអូខេត្រឹមត្រូវបើលើសពីម្ដងមានណាអូខេបើម្ដងក៏ដែលណាអូខេspeaker 5 B was made redundant គាត់ត្រូវបានគាត់មិនមែនស្ម័គ្រចិត្តចេញទេលេខ5គឺគាត់ត្រូវបានគេកាត់ចេញណាគេកាត់ការងារកាត់ចេញណាដូចយើងសម័យ COVID នេះកាត់កន្លែងការងារកាត់ចេញច្រើនណាកាត់បុគ្គលិកចេញដូចជា Naga World កាត់ប្រមាណ 1800 នាក់ចេញអូខេទោះជាគេមានរបាយការណ៍ថាទីនោះមិនទាន់ខាតនៅឡើយចំណេញក្នុងសម័យ COVID នៅចំណេញទៀតតែនៅតែដកបុគ្គលិក
ព្រោះគេបានជាគេដកខ្ញុំយល់ថាគេគិតថាអនាគតទៅមុខកូវីដវាទៅវែងឆ្ងាយទៀតអញ្ចឹងប្រហែលជាគេត្រូវខាតបង់ច្រើនណាអញ្ចឹងពិតមែនឥឡូវអត់ទាន់ខាតតែថ្ងៃមុខគេខាតអញ្ចឹងគេបកាឲ្យហើយធម្មតាធ្វើការគេអញ្ចឹងបើខ្ញុំត្រូវឆ្នោតដូចតានោះមិញខ្ញុំក៏នៅធ្វើការទៀតដែរប៉ុន្តែខ្ញុំធ្វើតកែម្ដងឈប់ធ្វើការឲ្យគេអីណាnumber 6 speaking exercise 6ក្នុងការនិយាយ employment issue រឿងរ៉ាវនៅក្នុងការងាររឿងរ៉ាវនៅក្នុងការងារពាក្យ issue ហ្នឹងគឺរឿងហ្មងនិយាយទៅរឿងដែលយើងមិនចង់ឲ្យកើតឡើងអាហ្នឹងហៅថា issue ហើយណា issue រឿងដែលយើងមិនចង់ឲ្យមានទេណាអូខេថ្ងៃនេះមានអតិថិជនតិចលើ YouTube មានតែ2នាក់អាទិត្យមុនមានច្រើនដោយសារពួកយើងឥឡូវប្រហែលជាស្ដាប់ឮចិត្តល្អព្រោះអីសាលាអាប់ដេតច្រើនណាអាប់ដេតដើម្បីឲ្យយើងស្ដាប់ឮនិយាយបានណាហើយមានវីដេអូថ្មីទៀតខ្ញុំរកឃើញ TV កញ្ញាព្រឹងពុទ្ធ TV ក៏រកឃើញដែរដើម្បីឲ្យពួកយើងអាចរៀនបានទោះបីជាទូរស័ព្ទអីក៏រៀនបានដែរព្រោះវាមានវិធីមួយទៀតគេហៅចូលតាម app យើងចូលទៅដល់កន្លែងដូចយើងចូលដល់ភ្លាមយើងចេញមកវិញភ្លាមចុច back ទៅឃើញ app មកជួយើងចុចខាងលើគេទៅវាចូលទៅវិញខ្លួនឯងហើយវានឹងស្ដាប់យើងនឹងស្ដាប់ឮឃើញរូបអីបានធម្មតាហ្មងនិស្សិតចំនួន24ឈ្មោះរចនាណាឈ្មោះរតនារចនាឪពុកគាត់ឈ្មោះរតនាហើយគាត់ឈ្មោះរចនាអញ្ចឹងតកូលរតនាឈ្មោះរចនាគាត់មកឆមាសពេញពីមុនមកគាត់មើលឃើញស្រាប់អត់ឮទេគាត់រៀនតាមតែ YouTube ទេគ្រូ live តាម YouTube គាត់មើលតាម YouTube ទៅគ្រូខ្លះអត់ live ទេគាត់ដាក់វីដេអូតាមក្រោយគាត់មើលតាមក្រោយទៅតែគាត់ខំរៀនទោះបីគាត់មើលតាមវីដេអូ clip មិនក៏ដោយក៏គាត់រៀនបកកែដែរអញ្ចឹងតែឥឡូវគាត់ថាសប្បាយចិត្តខ្លាំងណាស់តាំងពីគាត់ទទួលបានវិធីថ្មីរបស់ខ្ញុំឲ្យគាត់អាចមើលបានស្ដាប់ឮគាត់ថាមើលបានស្ដាប់ឮហើយនិយាយជាមួយគ្រូបានធម្មតាដូចគេដូចឯងដោយសារគាត់លែងចូលតាម Safari ឬក៏គាត់ចូលតាម Safari ប៉ុន្តែចូលទៅគាត់ប្រើ Six Plus ចូលទៅដល់ហើយគាត់ចេញមកវិញដូចខ្ញុំប្រាប់អញ្ចឹងហើយឃើញចុច back បន្តិចមកឃើញសញ្ញា3ពណ៌ QQ ហ្នឹងក៏គាត់ចុចឲ្យលើគេទៅបានខ្ញុំមានវីដេអូហ្នឹងអ្នកទាំងអស់នេះដូចក្រុមយើងដូចខ្ញុំធ្លាប់ដាក់ហើយណា Android ក៏បាន iPhone ក៏បានប្រភេទអីក៏បានដែរលើកលែងប្រភេទសខ្មៅដែលមើលបានណាអូខេឥឡូវយើងមើល issue ម្ដង issue នៅក្នុង employment នៅក្នុងការផ្ដល់ការងារធ្វើគឺរឿងរ៉ាវនៅក្នុងការងារ work and pair take turn ask and answer question about employment គេឲ្យយើងរៀនសួរឆ្លើយអំពី employment ឥឡូវយើងរៀនតែសំណួរទៅបានហើយណាដោយសារយើងពុំមានពេលសួរឆ្លើយទេនៅក្នុងថ្នាក់យើងអាចធ្វើបានតែនេះយើងនៅលើនេះវាអាចពិបាកអញ្ចឹងខ្ញុំអាចចាប់ផ្ដើមអាននិងបញ្យល់សំណួរនេះណា Do you think it is unethical to lie about your qualification on your CV តើអ្នកគិតថាវាអសិលធម៌ទេ unethical អសិលធម៌ណាអូខេអត់អីទេនិតចាំខ្ញុំដាក់វីដេអូមួយវីដេអូដែលខ្ញុំមានវិធីថ្មីហ្នឹងចាំនិតចាំមើលតាមវីដេអូហ្នឹងណាខ្ញុំស្មានថាក្រុមយើងខ្ញុំដាក់ហើយចាំនិតឆាតមកខ្ញុំ private មកដើម្បីខ្ញុំផ្ញើវីដេអូហ្នឹងឲ្យនិតមើលឬក៏ខ្ញុំឆាតដាក់ក្រុមដែរចាំខ្ញុំឆាតដាក់ក្រុមបន្ទាប់ពីចប់វគ្គនេះទៅណាអូខេឬក៏ខ្ញុំគួរតែ forward ឥឡូវក៏បានចាំខ្ញុំ forward ដែរអ្នកនរគ្នានៅក្នុង Telegram ចូល Telegram បន្តិចសិនអាហ្នឹងគេហៅចូលតាម app ខ្ញុំធ្វើឲ្យសិស្សម្នាក់ឈ្មោះណារីហ្នឹងក៏គាត់បានគាត់ប្រើ Samsung ក៏អត់បានដែរ Samsung ក៏មានបញ្ហាដែរណាពីមុនណាឥឡូវ Samsung ក៏លេងអីដែរអូខេអញ្ចឹងណារីក៏ដូចជាអ្នកទាំងអស់គ្នាអាចមើលនៅក្នុង Telegram របស់យើងណាមើលក្នុង Telegram របស់យើងហើយចាំបើនៅតែមិនមើលបញ្យល់ចាំខ្ញុំថតថ្មីមួយទៀតនេះដោយសារខ្ញុំថតលឿនពេកថតជាមួយនឹងសិស្សអូខេថតបោះសិស្សទៀតយកអី tablet របស់សិស្សយកមក
ចុចទៀតបានថតទូរស័ព្ទខ្លួនឯងខ្ញុំស្ដាយខ្ញុំមិនគួរលក់អាសិចផ្លើសហ្នឹងសោះលក់អាសិចផ្លើសហ្នឹងទៅបាត់ទៅក៏លែងមានអីថតឲ្យសិស្សមើលអូខេចាំមើលរកខ្ចីសិចផ្លើសពីណាគេយកមកពិសោធន៍ឲ្យមើលមួយណាថ្ងៃនេះចាំមើលខ្ញុំរកមើលសិនណានៅសាលាមានសិចផ្លើសឬក៏ពីណាម្នាក់មានសិចផ្លើសមកសាលាមួយមកខ្ញុំយកទូរស័ព្ទយើងចុចឲ្យមើលឲ្យថតឲ្យមិត្តភ័ក្តិយើងមើលមកតែកុំបើអ្នកណាសង្ស័យកូវីដកុំមកអ្នកណាដែលជឿជាក់ថាអត់អីចាំមកអូខេនិយាយលេងទេតទៀតណា When a member of staff has a problem at work, how important is it for the manager to discuss the problem before making a final decision? គឺថាពេលដែលបុគ្គលិកម្នាក់ណាមានបញ្ហានៅថ្លៃធ្វើការតើវាសំខាន់បែបណាទៅដែល manager ត្រូវតែដោះស្រាយភាសាបញ្ហានឹងមុននឹងសម្រេចចិត្តថាដេញចេញឬក៏អត់ណា Number 3, how can good communication between manager and staff avoid potential problems at work គឺថាតើតំណែងល្អវាបុគ្គលិកហើយនឹងអ្នកគ្រប់គ្រងនឹងល្អបែបណាទៅដែលជៀសវាងការបញ្ហាធ្ងន់ធ្ងរនៅកន្លែងធ្វើការ potential problem មានន័យថាបញ្ហាធ្ងន់ធ្ងរណា If someone give their notice what do you think is a reasonable period បើសិនជាអ្នកណាមួយជូនដំណឹងណាជូនដំណឹងពីការឈប់ពីការងារតើអ្នកគិតមើលតើរយៈពេលសមរម្យប្រមាណ 1 week មួយអាទិត្យ 2 months ពីខែ or what will it depend upon ឬក៏អាស្រ័យទៅជាក់ស្ដែងកន្លែងហ្នឹងគឺខ្ញុំមានបទពិសោធន៍ share អ្នកនរគ្នាមួយខ្ញុំក៏ធ្វើការនៅកន្លែងបកប្រែភាសាធ្វើឲ្យតកែខ្ញុំខឹងមែនទែនប៉ុន្តែខ្ញុំធ្វើការមួយគាត់ក៏អត់មានធ្វើកុងត្រាមួយខ្ញុំផងអញ្ចឹងខ្ញុំឈប់ថ្ងៃណាក៏បានដែរស្រាប់ថ្ងៃមួយខ្ញុំល្ងាចឡើងខ្ញុំខលប្រាប់គាត់ថាបងអើយស្អែកខ្ញុំឈប់ទៅធ្វើការហើយដោយសារខ្ញុំអូខេនិតសិចផ្លាស់និតឯងសាកចុចតាមហ្នឹងទៅប៉ុន្តែចុច Safari បើចុច Chrome ឯនៅក្នុងវីដេអូខ្ញុំនេះគឺចុច Chrome ប៉ុន្តែចុច Safari ទៅដូចគ្នាទេចុច Safari និតហើយចុចតាម Safari អញ្ចឹងបានបើនិតតំណេមកសាលាផ្លែមកកាន់តែហ្នឹងមកខ្ញុំចង់រកអ្នកណាប្រើអាសិចផ្លើសហ្នឹងដើម្បីជាឧទាហរណ៍ដល់មិត្តភ័ក្តិយើងផ្សេងទៀតមិនបាច់ចាំបើមិនជួបខ្ញុំជួបតែ TV ក៏បានកញ្ញាព្រឿងពុទ្ធវីក៏គាត់អាចធ្វើឲ្យបានដែរណាគេអ្នកណាក៏ចេះធ្វើដែរឥឡូវនៅកន្លែងមហាវិទ្យាល័យគ្រប់គ្រងពាណិជ្ជកម្មទេសចរហ្នឹងគឺមានមិនអ្នកណាគឺខ្ញុំហើយនឹង TV អាចធ្វើឲ្យបានបើសិនជាមកកន្លែងសាលាបានមកដើម្បីឲ្យខ្ញុំចុចឲ្យបើសិនជាធ្វើតាមវីដេអូហ្នឹងអត់បានណាមិនថាតែនិតទេអ្នកណាផ្សេងក៏បានដែរនៅក្នុងថ្នាក់យើងដែលมันអាចប្រើសិចផ្លើសมันអាចមើលឃើញស្ដាប់បានណាអាហ្នឹងតាមវិធីថ្មីហ្នឹងគឺមើលឃើញស្ដាប់ឮនិយាយបានទៅទៀតណាវិធីថ្មីហ្នឹងណាមើលវីដេអូហ្នឹងទៅវីដេអូហ្នឹងប្រើនេះក៏ប៉ុន្មានប្រើ Samsung Android ក៏ប៉ុន្មានប៉ុន្តែដូចគ្នាទៅនឹង iPhone ដែរទេมันខុសគ្នាទេគ្រាន់ថា iPhone ចូលតាម Safari អាហ្នឹងចូលតាម Chrome អញ្ចឹងណាអូខេអញ្ចឹងត្រឡប់មកមេរៀនយើងវិញ Okay, number 6. What are reasonable ground for firing someone? How much warning should they be given in such situation? គេថាតើមានមូលដ្ឋានអីខ្លះដែលស័ក្តិសមសម្រាប់ដេញនរណាម្នាក់ចេញពីការងារអូខេតើគួរតែប្រមានរយៈពេលប្រមាណគួរតែធ្វើមុននឹងត្រូវបានដេញចេញពីមុននឹងដូចថាបង្កើតស្ថានភាពបែបហ្នឹងស្ថានភាពដែលដេញចេញហ្នឹងណាអញ្ចឹងគួរតែប្រមានប្រហែលដងអញ្ចឹងណា Is it ever right to walk out of a job without given any notice តើល្អទេដែលយើងចាក់ចេញពីការងារណាគេត្រូវទេដែលចេញពីការងារដោយមិនបាច់ជូនដំណឹងជាមុនខ្ញុំធ្លាប់ចេញពីការងារម្ដងចេញពីការងារបកប្រែគឺមិនបានប្រាប់គេមុនទេគេកាត់ប្រាក់ខែខ្ញុំកន្លះខែដែលខ្ញុំធ្វើហ្នឹងគេអត់ឲ្យខ្ញុំទេណាគេថាដោយសារខ្ញុំក្បត់កិច្ចសន្យា
ខ្ញុំថាចេះបងឯងថាអត់ឲ្យខ្ញុំក៏អត់ចុះពាក់ខែពាក់កណ្ដាលខែមិនអីទេខ្ញុំធ្វើការមួយបងពី3 4 5ឆ្នាំទៅវាមិនអីទេប៉ុន្តែបើបងឯងនិយាយថាខ្ញុំក្បត់សន្យាខ້ອຍខ្ញុំអត់មានក្បត់សន្យាសោះព្រោះបងឯងបានធ្វើសន្យាមួយខ្ញុំផងតាំងពីចូលធ្វើការថ្ងៃដំបូងគាត់គ្មានធ្វើកិច្ចសន្យាមួយខ្ញុំទេដោយសារគាត់ស្គាល់ខ្ញុំចិត្តស្និទ្ធអញ្ចឹងណារាប់អានខ្ញុំតែអញ្ចឹងប៉ុន្តែគាត់មិនខឹងខ្ញុំមួយថ្ងៃនៅតែនិយាយនៅតែហូបកាហ្វេជាមួយគ្នាទេអត់ខឹងទេគាត់ខឹងដំបូងបន្តិចហ្នឹងហើយប៉ុន្តែគាត់ក៏មិនមែនតកែដែរគាត់ជាប្រធានតកែផ្សេងទេកងចុងក្រោយគាត់ថាគាត់មេរៀនគាត់មួយថ្ងៃក្រោយត្រូវធ្វើកិច្ចសន្យាមួយបុគ្គលិកអូខេគេបន្លំគេអត់បើកប្រាក់ខែខ្ញុំកន្លះខែហើយគេអត់ឲ្យអតីតភាពការងារទៀតព្រោះគេថាយើងចេញអត់ប្រាប់មុនត្រូវចេញកាលហ្នឹងមកពីការងារដែលយើងដឹងស្រាប់តែអត់ធ្វើកិច្ចសន្យាគេធ្វើអញ្ចឹងហើយគេមានផលប្រយោជន៍គឺគេទៅហើយទាំងអ្នកណាដូចអ្នកណាដែរមានផលប្រយោជន៍ច្រើនជាងគេចេញហើយអូខេអញ្ចឹងទាំងអស់គ្នាមើល passive form grammar រៀនពី passive ទម្រង់ប្រយោគ passive អញ្ចឹងខ្ញុំសូមបញ្យល់ឲ្យលឿនណាទម្រង់ passive គឺគេប្រើ verb to be បូកនឹង past participle បូកនឹង verb 3សូមបញ្យល់ជាភាសាខ្មែរណាបញ្យល់ភាសាអង់គ្លេសខ្លាចអ្នកទាំងអស់គ្នាស្ដាប់ពិបាកយល់ណាមិនថាអ្នកទាំងអស់គ្នាមិនចេះស្ដាប់ទេខ្លាចស្ដាប់ទៅមិនយល់ណាអញ្ចឹងទម្រង់ធ្វើជា passive គឺបូក verb to be បូកនឹង passive អញ្ចឹងតែច្រឡំថា passive នឹងជា past tense មែនទេណា passive tense អីក៏បានដែរគឺដូចជាឧទាហរណ៍នេះ present tense ឃើញទេ The email is delivered every morning អញ្ចឹង is ហ្នឹងគឺជា verb នៅក្នុង present tense ណា verb នៅក្នុង present tense មួយទៀត The letter was sent in July អាហ្នឹង past tense ដោយសារ verb was មួយទៀត The post office will be closed tomorrow អាហ្នឹង future tense ដោយសារពាក្យ will be ឥឡូវយើងមើលការបង្កើតប្រយោគអញ្ចឹងខ្ញុំឲ្យរៀនការបង្កើតប្រយោគជាមុនចាំរៀនការប្រើប្រាស់ក្រោយថាពេលណាយើងត្រូវប្រើប្រាស់ passive ហេតុអីបានត្រូវប្រើប្រាស់ passive ហេតុផលវាស្រួលយល់ដែរទេមិនពិបាកទេណាអូខេអញ្ចឹងយើងមើលទាំងអស់គ្នា affirmative គឺមានប្រយោគស្របយើងអាចប្រើ3ពាក្យឯកសារខ្លះប្រើពាក្យ statement ឯកសារខ្លះប្រើពាក្យ affirmative ឯកសារខ្លះប្រើពាក្យ positive ប៉ុន្តែខ្ញុំចូលចិត្តបើខ្លួនខ្ញុំចូលចិត្តប្រើពាក្យ statement ចុះកន្លែងនេះមិនក៏ខ្ញុំមិនដាក់ពាក្យ statement គ្រាន់តែខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នារៀនពាក្យផ្សេងណា affirmative មានន័យថាប្រយោគស្របអញ្ចឹងក្នុងប្រយោគស្របគឺមាន subject បូកនឹង be បូកនឹង verb 3អញ្ចឹងក្នុង be អាចបំបែកទៅជា3កាលបាន am is are សម្រាប់ present tense was were សម្រាប់ past tense will be សម្រាប់ future tense example everybody read chocolate is made from cacao beans the letters were sent from France we will be told the solution soon អញ្ចឹងយើងមើល is made present tense was sent past tense will be told future tense គឺយើងដឹងតាមរយៈ verb to be នឹងឯងឥឡូវយើងមើលលក្ខណៈពិសេសរបស់ negative ប្រយោគបដិសេធមិនបានខ្ញុំថាពិសេសយើងមើលកន្លែង highlight ណា subject plus be plus not ដូចជា am not isn't ឬក៏ aren't នៅក្នុង present tense wasn't ឬក៏ weren't ក្នុង past tense ប៉ុន្តែនៅ future tense គឺ won't be ហេតុអីបានខ្ញុំដាក់សញ្ញាផ្កាយហើយ highlight គ្រាន់តែចង់ប្រាប់អ្នកទាំងអស់គ្នាថាពេលយើងចង់បដិសេធយើងយក not ដាក់មួយ verb to be អញ្ចឹងណាប៉ុន្តែសម្រាប់ future tense មិនអញ្ចឹងទេយើងយក not ដាក់ជាមួយ will វិញ will not be មិន will be not ទេណា will not be អញ្ចឹងណាបងប្អូនអញ្ចឹងទៅជា won't be យើងមើល chocolate isn't made from cacao bean the letter weren't sent from France we won't be told the solution soon អូខេយើងឃើញ
is បូកនឹង not verb បូកនឹង not ប៉ុន្តែមិនមែន be បូកនឹង not ទេ future tense គឺប្រើ will បូកនឹង not ហើយបាន be ក្រោយ Okay for question ទាំងអស់គ្នាដឹងហើយសំណួរក្នុងភាសាអង់គ្លេសគឺមាន2ប្រភេទគេហៅ yes no question និង information question yes no question ចាប់ផ្ដើមដោយ verb auxiliary verb ឬក៏ modal verb ដល់ពេល information question គឺចាប់ផ្ដើមដោយ wh word គេកាលពីមេរៀនទី5ខ្ញុំប្រាប់ហើយ wh word មានប្រមាណណាអ្នកទាំងអស់គ្នាអាចត្រឡប់ទៅមើលវីដេអូមេរៀនទី5វិញដឹងហើយ wh word មាន9មានអីខ្លះអូខេឥឡូវយើងមើល yes no question យើងប្រើ MSR មុខ subject បន្ទាប់មកបាន verb 3ហើយដល់ពេលឆ្លើយ yes បូកនឹង subject បូកនឹង be no បូកនឹង subject បូកនឹង be បូកនឹង not តែចំពោះ will វិញ future tense ចំពោះ future tense យើងមិនមែនប្រើ be មុខ subject ទេយើងប្រើ will plus subject plus be plus verb 3 Okay ដល់ពេលឆ្លើយ yes subject បូកនឹង will no subject បូកនឹង will not like yes it is yes they were yes we will ញ៉េចឹងyes it is កាលណាយើងសួរ is yes they were កាលណាយើងសួរ were ដល់ពេលយើងសួរ will yes we will Okay យើងឆ្លើយខ្លីៗចឹងទេចំពោះ yes no question no it isn't no they weren't no we won't នេះសម្រាប់ចម្លើយបដិសេធនេះជាសំណួរ Is chocolate made from cacao bean were the letter sent from France Will we be told the solution soon like this For yes no question we have to answer with yes and no or no But information question we don't answer with yes or no we answer with a statement Okay a statement So what is the chocolate made from? Yeah, your answer is it is made from cacao beans. Where were the letters sent from? Answer the letter sent from they were sent from France. ដល់ពេលយើងសួរជាសំណួរយើងប្រើ will ពីមុខ subject បន្ទាប់មក be ហើយនឹង verb 3យើងមើល where will we be told the solution answer we will be told the solution soon Okay អញ្ចឹងខ្ញុំបញ្យល់ពីសេចក្តីផ្ដើមរបស់ passive ពីដើមទីមកដល់ត្រឹមបញ្ចប់ការបង្កើតសំណួរទាំង3ប្រភេទសំណួរប្រយោគស្របបដិសេធនិងសំណួរអញ្ចឹងអ្នកទាំងអស់គ្នាមានអ្វីចម្ងល់សួរខ្ញុំទេទាំងអស់គ្នាមានអ្វីឆ្ងល់ទេមុននឹងទៅចូលទៅចំណុចមួយទៀតមានតែឆ្ងល់ទេមុននឹងខ្ញុំចូលទៅចំណុចបាទ ខ្ញុំអត់ទៅយល់ពីនិយមន័យរបស់ passive ហ្នឹងច្រើនខ្ញុំចង់បាន អូខេយើងអត់ទាន់រៀនដល់និយមន័យទេអញ្ចឹងអត់ទាន់យល់ទេណាតែហ្នឹងប្រើជាមួយអានេះគ្រាន់តែជានេះអានេះគ្រាន់តែជាប្រយោគទេជាបង្កើតប្រយោគឥឡូវខ្ញុំមិនទាន់និយាយនិយមន័យទេណាអូខេតែប្រយោគហ្នឹងប្រើនៅក្នុងអតីតកាលបើប្រើក្នុងអតីតកាលយើងប្រើ verse នេះប្រើពីរពាក្យនេះ verse និង verb បូកនឹង verb 3ណាដល់ពេលយើងប្រើក្នុង present MSR បូកនឹង verb 3ដែរយើងមកឧទាហរណ៍នេះអូខេ chocolate is made from cacao bean ឃើញទេ the letter was sent from France អានេះ present tense អានេះ past tense អាមួយនេះ future tense យើងប្រើ will be told will be បូកនឹង verb 3ណាអានេះគ្រាន់តែជាការបង្កើតប្រយោគទេអូខេតាកញ្ញាសួរទៀតយើងប្រើទាំងបានទាំង3ចឹងច្រើនបាទប្រើបានទាំង3ចឹងប្រើបាន present ក៏បាន past ក៏បាន future ក៏បានព្រោះសិស្សមួយចំនួនគាត់ច្រឡំថា past ហ្នឹង past tense គាត់ប្រើ were រហូតមែនទេមិនពាក់ព័ន្ធនឹង tense អីទេគឺមានន័យថា tense អីក៏បានមិនមានន័យថា passive ហ្នឹងជា past tense ទេ passive ហ្នឹងគឺប្រើមួយ tense អីក៏បានណាតែវាមាន structure វា verb to be មុនបាន verb 3 ក្រោយអញ្ចឹងណា verb to be ហើយបាន verb 3 ក្រោយ
Okay យល់បានណាកញ្ញា ចាចាសូមជឿ Okay, thank you. You are welcome. I always happy to answer students' question. I really like active classroom. ឥឡូវយើងមើលការប្រើប្រាស់ passive មិនបានយើងត្រូវប្រើ passive នេះ the use of the passive voice នេះខ្ញុំមានដាក់និយមន័យជាអង់គ្លេសនិងបកប្រែជាខ្មែរ We use the passive voice to emphasize the object and action ពេលដែលយើងប្រើ passive voice ដោយសារយើងចង់សង្កត់ធ្ងន់ទៅលើសកម្មភាពហើយនឹងកម្មបត្តិរបស់ប្រយោគ active ណារបស់ប្រយោគ active ប្រយោគសកម្មប្រយោគប្រធានរងធ្វើអំពើនោះកាលណាប្រយោគប្រធានធ្វើអំពើយើងចង់ focus ទៅលើ object របស់វាសកម្មភាពរបស់វាគឺយើងសូមប្រើមកជា passive វិញអញ្ចឹងហេតុអីបានដឹងថាយើងចង់សង្កត់ធ្ងន់គឺដោយសារមានមូលហេតុ3មូលហេតុទី1 person doing action is unknown អ្នកដែលធ្វើអំពើយើងអត់ដឹងអត់ដឹងអ្នកណាធ្វើអូខេអញ្ចឹងយើងប្រើ passive ល្អជាង active អូខេហើយជួនកាលយើងដឹងហើយប៉ុន្តែព័ត៌មាននឹងវាអត់សំខាន់ណាព័ត៌មាននឹងវាអត់សំខាន់ហ្មងជួនកាលព័ត៌មាននឹងអ្នកណាក៏ដឹងគ្រប់តែគ្នាណាអញ្ចឹងមិនបាច់និយាយ active និយាយ passive តែហ្មងទៅណាអូខេឥឡូវយើងមើល chocolate is made from the bean of the cacao tree សូកូឡាគឺធ្វើមកពីគ្រាប់កាកាវអ្នកណាធ្វើអត់សំខាន់ទេសំខាន់គឺយើងមានសូកូឡាតែប៉ុណ្្នឹង The mail is delivered in the morning សារ mail នឹងឯងគឺមានសារសម្បត្តិសំទោសមានសារសម្បត្តិត្រូវបានចែកមកដល់នៅព្រឹកមិញនេះអានឹង obvious person មនុស្សដែលគេដឹងទូទៅហើយគឺជាពួកប្រេសនីណាណាក៏ដឹងដែរឥឡូវមួយទៀត My computer was stolen កុំព្យូទ័រខ្ញុំគេលួចបាត់យើងដឹងពីណាលួចអត់ដឹងអញ្ចឹងយើងក៏ប្រើ passive ដែរអញ្ចឹងក្នុងការប្រើ passive មាន3ករណីទី1អ្នកធ្វើអត់សំខាន់ទី2អ្នកធ្វើគេអត់ដឹងទី3អ្នកធ្វើហ្នឹងអ្នកណាក៏ដឹងឧបមាថាបង្រៀនការបង្រៀនសិស្សអ្នកណាគេជាអ្នកបង្រៀនគឺគ្រូណាក៏ដឹងថាគ្រូដែរណាអូខេអញ្ចឹងជាមួយនឹងទម្រង់ passive ដែលយើងប្រើបាយបូកនឹង noun គឺយើងចង់និយាយអំពីអ្នកធ្វើអំពើបើយើងចង់បញ្ជាក់អ្នកធ្វើអំពើអ្នកប្រព្រឹត្តក៏បានដែរអ្នកធ្វើអំពើក៏បានដែរយើងចង់បញ្ជាក់ប្រាប់ថាអ្នកណាជាអ្នកធ្វើគឺយើងអាចប្រើបាយបូកនឹងនាមដូចជា The picture was painted by a child រូបភាពនឹងត្រូវបានគូរដោយក្មេងម្នាក់អញ្ចឹងទម្រង់ passive យើងបកប្រែថាត្រូវបានគេឬត្រូវបានអញ្ចឹងណាបើមានមនុស្សយើងបកប្រែត្រូវបានបើអត់មានមនុស្សយើងបកប្រែត្រូវបានគេចំណុចមួយទៀតសំខាន់យើងប្រើ passive form ក្នុងករណីយើងសរសេរជាលក្ខណៈភាសាអង់គ្លេសផ្លូវការនេះ passive form are also used in written formal English ប្រយោគរងអំពើត្រូវបានគេប្រើសម្រាប់ភាសាអង់គ្លេសជាផ្លូវការផងដែរអូខេThe letter was sent to you on July the 1st អានឹង formal English សម្បត្តិត្រូវបានគេបញ្ជូនទៅឲ្យអ្នកត្រូវបានគេផ្ញើទៅដល់អ្នកតាំងពីថ្ងៃទី1ខែកក្កដានោះអូខេប៉ុន្តែបើយើងនិយាយលក្ខណៈធម្មតាយើងមិននិយាយអញ្ចឹងទេយើងនិយាយ we send you the letter on July the 1st យើងផ្ញើសម្បត្តិទៅអ្នកនៅខែកក្កដាថ្ងៃទី1អាហ្នឹងជា informal spoken English ជាភាសាអង់គ្លេស informal ឬក៏មិនផ្លូវការណាអូខេមិនផ្លូវការអូខេអញ្ចឹងអ្នកទាំងនេះមានអ្វីសំណួរអ្វីសួរទេខ្ញុំបរៀនចប់ហើយ grammar
តើនឹង passive Okay welcome please មិនសុកនេះដែលសុកនេះចង់និយាយមិញឯងឬក៏ចេញចាក់ចេញអូខេឥឡូវបើអត់មានអ្នកឆ្ងល់ទេស្ងាត់អញ្ចឹងមានន័យថាអត់មានអ្នកឆ្ងល់ទេអញ្ចឹងការបញ្យល់របស់ខ្ញុំបានតទៅមុខទៀតឥឡូវលំហាត់ grammar នេះទាំងអស់គ្នាខ្ញុំអត់កែឲ្យណាលំហាត់ហ្នឹងមានចាប់ពី1ដល់5លំហាត់ហ្នឹងណានេះជា homework ណានេះ homework មេរៀនទី6ណាលំហាត់ grammar គឺ number 1 number 2 number 3 number 4 and number 5អាទិត្យក្រោយបានកែឲ្យណាអញ្ចឹងអ្នកទាំងអស់គ្នាត្រូវធ្វើ homework លំហាត់នេះធ្វើ homework ហើយខ្ញុំទុកពេលវេលាឲ្យយូរដល់ថ្ងៃសៅរ៍ចាំផុតកំណត់តែផ្ញើមុនក៏បានដែរផ្ញើមុនក៏បានណាហើយអាទិត្យក្រោយខ្ញុំនឹងកែចម្លើយជូនណាឥឡូវអ្នកឲ្យអ្នកទាំងអស់គ្នាធ្វើជា homework លំហាត់ grammar នេះចាំទេទាំងអស់គ្នាទំព័រទី58និង59អញ្ចឹង homework យើងគឺទំព័រ58និង59ណាអូខេអញ្ចឹងខ្ញុំសូមសរសេរនៅក្នុងក្រុម Telegram យើងអូខេ homework page 58 and 59 from exercise 1 to 5ចាប់ពីលំហាត់ទី1ដល់ទី5ណាអញ្ចឹងខ្ញុំសរសេរក្នុងក្រុម Telegram ហើយអ្នកទាំងនេះចាំមើលទៅណាកែលុបផ្លេចអីណា homework នៅក្នុងសភៅយើងទំព័រ58ដល់59សភៅហ្នឹងយើងអាចឆ្ងល់ថាសភៅហ្នឹងទៅរយណាសភៅនៅក្នុងក្រុម Telegram យើងមានណាមេរៀនទី6ណា module 6ហើយលំហាត់នេះកែជូនកុំភ័យណាកែជូននៅសប្តាហ៍ក្រោយដើម្បីផ្ទៀងផ្ទាត់ចម្លើយណាអូខេ homework មេរៀនទី3ទី4ទី5ទី6នឹងកែជូននៅសប្តាហ៍ក្រោយណាកែ homework ជូនអ្នកទាំងអស់គ្នាអញ្ចឹង homework នេះគឺ deadline កំណត់ណា deadline ត្រឹមថ្ងៃសៅរ៍deadline ថ្ងៃកំណត់ណាថ្ងៃទីប៉ុន្មានថ្ងៃទី6ថ្ងៃទី7ណាអូខេចឹងយើងតពីទៅមុខអានេះខ្ញុំអត់កែទេដាក់ឲ្យ homework ឥឡូវយើងមើលកន្លែង emailing អ្នកទាំងគ្នាធ្លាប់លេង email ទេអ្នកគ្នាធ្លាប់ចូលចិត្តលេង email ទេអ្នកគ្នាអ្នកណាក៏បានឆ្លើយពី3នាក់មកចូលចិត្តលេង email ទេចេះលោកគ្រូចេះបាទបើខ្ញុំ ធ្លាប់លេងមិនតែអត់សូវចេះចិត្តលោកគ្រូអត់ទេកាលពីមុនកាលមិនទាន់មាន Facebook ខ្ញុំលេងណាលេងដូចយើងលេង Facebook លេងឆាតចឹងខ្ញុំអត់ចេះលេងផងគ្រូបាទសម័យក្មេងសម័យឡើយអត់ចេះខ្ញុំលេងតាំងពី2016លោកគ្រូ email បាទក្មេងសម័យឥឡូវគាត់លេងតែ Facebook លេងតែមកសម័យខ្ញុំប្រាប់ទៅតាមគ្នាអត់ដែលស្គាល់ Facebook ទេពេលដែលយើងចេះអ៊ីនធឺណិតដំបូងយើងលេង IQ គេហៅ IQ ហ្នឹងគឺបោះ Yahoo ឆាតដូចយើងឆាត Telegram អញ្ចឹងដូចគ្នាណាហើយយើងអាច voice បានដូចគ្នាអញ្ចឹងហើយយើងអាចឆាតជាមួយលេខទូរស័ព្ទបានទៀត
អ្នកខ្លះអត់បានចូលអ៊ីនធឺណិតទេប៉ុន្តែយើងមុននេះយើងផ្ញើទៅគាត់ថា IQ តែគាត់ IQ ហ្នឹងគាត់ចាប់ផ្ដើមចុចមកយើងតែកាលនោះទូរស័ព្ទអត់អាចផ្ញើ voice បានទេតើកម្មកុំព្យូទ័រផ្ញើ voice បានហ្នឹងដំបូងគេបំផុតដែលខ្ញុំស្គាល់អ៊ីនធឺណិតណាលេង IQ តបមកលេងemail នឹងឯង email ផ្ញើទៅផ្ញើមកផ្ញើទៅផ្ញើឡាអង្គុយ1ម៉ោងធ្វើការអញ្ចឹងបានការងារប្រហែល5 10នាទីក្រៅពីហ្នឹងសិត email ទាំងអស់អញ្ចឹងបានរឿងនេះគេធ្វើឡើងដោយសារនៅស្រុកយើងលែងប្រើហើយយើងប្រើ Facebook Telegram ប៉ុន្តែស្រុកគេនៅប្រើស្រុកគេនៅប្រើណាស្រុកគេសូមបីម៉ាស៊ីន fax ក៏នៅតែប្រើដែរម៉ាស៊ីន fax machine យើងក៏លែងប្រើហើយគេនោះគេប្រើទាំងអស់របស់បុរាណគេនិយមគេឲ្យបាត់យើងអត់ទេអត់ប្រើឈប់ឲ្យដោយសាររបស់ហ្នឹងមិនមែនរបស់យើងផងមិនមែនអ្នកយើងអ្នករកឃើញផងអញ្ចឹងយើងមិនបាច់អភិរក្សទេគេដោយសារគេអភិរក្សដោយសារគេអ្នករកឃើញណាឥឡូវគេថាបើសិនតែយើងឆ្លើយ yes ច្រើនមានច្រេះទាំងអស់មាន7បើយើងឆ្លើយ yes ដល់ទៅ4គឺយើងអ្នកញៀននឹង email ណាញៀនអ្នកពាក្យ Are you an email addicted Are you an email addict តើអ្នកជាអ្នកញៀនប្រើ email ឬ complete the quiz and find out សូមបំពេញ quiz នេះហើយនឹងរកឃើញថាយើងញៀនឬអត់អញ្ចឹងឲ្យតែឆ្លើយ yes បានច្រើនឆ្លើយតាមការពិតរបស់យើងគឺយើងពិតជាអ្នកញៀននឹង email មែនណាអូខេអញ្ចឹងយើងជួបគ្នាមកដល់ពេលនេះទៅបាន1ម៉ោងណាទាំងអស់គ្នាអត់តាន់យូរប៉ុន្មានទេណាអូខេដោយសារយើងចូលយូរទេបានរៀងយូរណាOkay, 1. Do you know all your friends' email addresses, even if you don't remember their phone numbers? តើយើងចំណាំចាំ email របស់មិត្តភ័ក្តិយើងសូម្បីតែលេខទូរស័ព្ទយើងអត់ចាំផងមែនទេមានន័យថាយើងចាំ email ច្រើនជាងលេខទូរស័ព្ទមែនទេបើសិនតែពិតមែនសូមឆ្លើយ yes បើខ្ញុំឆ្លើយ no ខ្ញុំចាំលេខទូរស័ព្ទខ្ញុំមិនចាំផង Number 2. Do you stay online even when you are not using your computer?Because you don't want to miss incoming messages តើយើងនៅតែ online ឬទេបើសិនជាទោះបីយើងមិនប្រើ computer ក៏ដោយអូខេអរគុណណាសម្រាប់សភាអត់ឲ្យសភាអាចទៅផ្ទះបានព្រោះខ្លាចមិនសភាសំទោសមនីវិរៈណាអូខេដោយសារវិរៈមានខ្លាចបំរាមកោចរទៅផ្ទះចោះអត់អីទេប៉ុន្តែការរៀនរបស់យើងនេះក៏មិនយូរប៉ុន្មានទេយ៉ាងច្រើនថាកន្លះម៉ោងទៀតចោះចប់ហើយមិនដល់ទេយើងដល់ទំព័រទី5ហើយណាអូខេអញ្ចឹងយើងចិត្តចប់ដែរហើយណាសល់តែកន្លះម៉ោងទៀតចប់ចិត្តចប់សារច្រើនដែរហ្នឹងណាអូខេ Do you have email relationship with people you never met in person តើយើងធ្លាប់មានអ្នកនរមួយអ្នកដែលប្រើ email ដោយមិនបានជួបផ្ទាល់ទេខ្ញុំមានច្រើនណាស់ពីមុនណា Okay do you have to check your inbox between Friday night and Monday morning តើអ្នកធ្លាប់ check អបសាររបស់យើងរវាងពីថ្ងៃសុក្រដល់ព្រឹកថ្ងៃច័ន្ទទេ Do you prefer CC your email to other people just in case តើយើងមានបានក្នុងករណីពិសេស just in case នៅក្នុងករណីពិសេសយើងមានបាន CC ចម្លង email របស់យើងទៅឲ្យអ្នកផ្សេងទេ When you send an email with a question នៅពេលយើងផ្ញើ email ដោយសួរសំណួរគេ Do you sit in front of your computer waiting for the reply តើយើងមានបានអង្គុយមុខ computer ហើយរងចាំចម្លើយទេអូខេអញ្ចឹងអានេះអត់មានចម្លើយជូនអ្នកនរគ្នាគ្រាន់តែជាការអាននិងបញ្យល់ប៉ុណ្ណោះ Is the number of email you save and file higher than the number you delete តើ mail ដែលយើង save ហ្នឹងវាច្រើនជាងអ្វីដែលយើងលុបចេញទេអូខេអ្នក 4-5 អ្នកចាក់ចេញវិញហើយដោយសារគាត់ប្រញាប់ទៅផ្ទះដោយសារខ្លាចបំរាមកោចរអីណាអញ្ចឹងយើងសល់29អ្នកមិញគឺដល់34អ្នកដែរអូខេឥឡូវយើងមើលអត្ថបទនេះគឺមាន listening ខ្ញុំចាក់ listening ឲ្យជាអត្ថបទ reading ទេប៉ុន្តែខ្ញុំធ្វើវាទៅជា listening ណា
ចឹងមានសំណួរ5សំណួរ5មែនទេមានប្រយោគ6អូខេនៅទីនេះហើយមានអត្ថបទនេះមួយដែលមានការបំពេញទាំងអស់6ដែរអញ្ចឹងអ្នកទាំងគ្នាចាំស្ដាប់ហើយចាំមើលហើយចាំបំពេញមើលយ៉ាងម៉េចដែរណាអូខេអញ្ចឹងចាំស្ដាប់ដូចតទៅ A. This is where we first find out about decisions that have been made, deals struck and the direction begin taken. B. This is where we first find out about decisions that have been made, deals struck and the direction begin taken. B. In the past few months, 290 employees at a government department have been sacked via the office intranet, while a car equipment firm laid off the workforce by email. C. Suddenly you send an email to the wrong person. D. They are typical of the average employee who sends 34 emails a day. E. Sending mail CC has only made it worse. F. 2 letters were attached, one saying her contract had been canceled, the other that she should return any work items. Email makes many things so much easier, including making someone redundant. 1. In the case of Helen Saxon Jones, she was checking her inbox from home one day when she read the subject line, "This email is only to be opened during office hours." But she clicked on it anyway. 2. Unable to believe it, the 29-year-old, who had been working as a project development officer with a charity, took the case to a tribunal. She finally received £12,000 in compensation from her former employer. But these bosses who dismiss workers by email aren't necessarily evil, cowardly people. They're mostly people just like you and me who have developed the habit of using email too much. 3. They meet people and exchange email addresses rather than phone numbers. They email CVs to prospective employers. In a survey of workers last week, almost half admitted they email the person sitting next to them to avoid making verbal contact. And 1 in 5 of us uses email just to gossip about work colleagues regardless of the field in which you work. It is a safe bet to guess that your first course of action on any given workday is to log on to your PC and begin checking your inbox. 4. We send a question and become offended if the recipient does not respond within hours. We have become slaves to the inbox, dependent on a constant flow of typed communication. So type, even when it is unnecessary. Workers type up their every thought and send off emails with tremendous inaccuracy or complete pointlessness. 5. We are copied in on emails that do not directly affect us in the vague interests of keeping everyone in the loop. Email allows us to continue to work at home. Constant access leads to a compulsion to keep the communication going. You're at home, and there's nothing good on TV, so you decide to have a glass of wine and do a little work.
As you review your inbox, you start firing off responses. 6. You don't want them to read it, and the next thing you know, you're sending even more emails to try and undo the damage. Another round of emails has begun. Okay, everyone, this is you need to complete the answer choosing A, B, C, D, E, F with 1 to 6 here. Okay. So okay, 1 with letter B, 2 with letter F, 2 with letter F, 5 with letter 3 with letter D, and 4 with letter A, 5 with letter E, 6 with letter C. Okay. ឥឡូវគេឲ្យយើងធ្វើលំហាត់មួយទៀត exercise 3 about vocabulary emailing term ពាក្យដែលប្រើក្នុង email អញ្ចឹងអ្នកទាំងគ្នាទៅមើលពាក្យណាដែលខុសគេនៅក្នុងក្រុមអូខេខុសគេនៅក្នុងក្រុមគឺ number 2 number 1 a click a computer an icon a link a computer an icon so the answer is a computer. Delete, save, click an email. So which one is click? Copy, né? Send, copy, shut down an email. So the correct is shut down. Log on to a mouse, a computer, a website. Cứ a mouse. Restart, delete, register the computer. So the answer is delete. Wake up, save, break. Document. So we say the difference is break. Okay, fire off, send, dismiss, and reply. The answer is dismiss. Attach a sender file or document. So this is sender. 9. Types in your username, icon, or address. So icon. Okay. So please learn to make the sentences that using the word from that. For example, click on this button to start. Okay, continue everyone. Now we have 4 emails, number 1 to number 4. But they are not in order. So what, everyone here, what order were these pieces of internal communication sent in? อันนี้គឺជា internal communication ដែលគេបានផ្ញើតើមួយណាមុនមួយណាក្រោយសូមដាក់ណាឧបមាថាលេខ3ទី1យើងដាក់លេខ1មកមក email នេះលេខមកដំបូងគេគឺដាក់លេខ1ទៅនេះឧបមាណាអានេះមកខកបន្ទាប់គឺដាក់លេខ2អញ្ចឹងទៅរហូតដល់លេខ4ណាអូខេអញ្ចឹងតម្រូវអ្នកអានសិនបានយើងដឹងណាឥឡូវមិនបាច់អានទេស្ដាប់តែហ្មងខ្ញុំចាក់ឲ្យស្ដាប់ណាអូខេអញ្ចឹងចាំស្ដាប់ 2. Hans.nagel@invert.com. Dear Hans, I understand there's a problem with stock blocking the entrance. Please arrange to move this before Monday morning. Would you like me to arrange for some extra staff to help move it? Regards, Inga. 2.
All production staff from Walter Rinks, CC. Inga Paljimi, subject, Health and Safety Inspection. Would all staff note that our annual health and safety inspection will take place on Monday, the 23rd of February, starting at 9:30. I'd grateful if team leaders would check all exits are clear, including the warehouse and storage areas. We appreciate your help in this matter. Thursday, the 19th of February, dear Walter. With regard to your memo about the inspection, I'm afraid we're unable to make space in the warehouse around the entrances. The reason is that the lorries have been delayed this week, so we have stock waiting to leave. I'm hoping that it will be picked up before 9 on Monday. Hans, hi Walter. Please give me details of the next health and safety check. I know it's coming up soon. If production doesn't clear those exits at the back of the warehouse in time, we'll be in trouble. In fact, why don't you send them a memo? Inga. Okay, now finish the listening already. So, which email come first? Okay, this one. This email came first. And then this email came the second. And then this email came the third. So this email came to the last. Oh. The bone keep the log Walter. The log Walter pnya memo the bokaluk. The log bokaluk ban say the can log Walter. Hai ban trong kroi cứ log Inga có banក្នុងនាមជា Walter ផ្ញើ mail ទៅ Hans. Okay. ឥឡូវយើងមើលប្រយោគនៅក្នុងអត្ថបទ email គឺមានគោលបន្ទាត់ពីក្រោមតើការភាសាឬគោលបន្ទាត់ពីក្រោមមានមុខងារអ្វីខ្លះ Okay, request information ស្នើសុំព័ត៌មានគឺគាត់ប្រើដូចជា please give me អាហ្នឹងសម្រាប់ស្នើសុំព័ត៌មាន announce ប្រកាសគាត់ប្រើពាក្យ would all staff note and then and request action there are two phrases use like please and then just like I'll be grateful if Okay, suggest. When you suggest, you can use why don't you? And if you want to thank, you can use thank you or we appreciate. We appreciate. And then refer to, they use the word with regard to. Where can I get this word from, everyone? I can get from the reading. ខ្ញុំបានពាក្យហ្នឹងមកពីណាគឺបានមកពី reading ខាងលើនោះ reading ទៅលើ email ទាំង4ខាងលើនោះ mail ទាំង4ខាងលើនោះ Okay, explain reason. The reason is ពាក្យនេះគេប្រើរួចហើយនៅក្នុងអត្ថបទខាងលើណាដែលខ្ញុំដកស្រង់យកមកទេ Okay, the reason is. And after that, offer. If you want offer, you can use structure like, would you like me to? Okay. And then last one, I'm afraid. When apologize, you can use the word, I'm afraid. Okay, I'm afraid. Right, thank you. So now we have writing an email. Okay, this is a number of email
that you have to write 1, 2, 3, 4 by the order. Suppose that you are an assistant. You send a detailed email to the manager, and then you yourself act as a manager, give detail to, and ask assistant to inform all department managers. And then stage 3, assistant announce the event to all department manager and request they tell their staff and CC manager. And step 5, manager apologize to assistant that the date of the training was changed, explain the reason and give the new dates. And then assistant write another email to all department managers with the new date, CC manager. អូខេនេះគេឲ្យយើងរៀនសរសេរ email ដោយតាមសាច់រឿងទី1ទី2រហូតដល់ទី5ដើរតួជាជំនួយការ assistant ដើរតួជា manager ជាប្រធានណាហើយសរសេរ email ទៅវិញទៅមកណាអញ្ចឹងការសរសេរ email ក៏ជាការសំខាន់មួយដែរណាភាសាផ្លូវការគេមិនយកឆាតទេតែគេយក email ដែរណា So here number 4 work in a series of work in pair. Write a series of email between a manager and his assistant. Write the first email and then swap your book with your partner. Write the second email and swap the book again. Can you write 5 emails in total? គេឲ្យយើងផ្លាស់ប្ដូរពាក្យ swap ផ្លាស់ប្ដូរណាផ្លាស់ប្ដូរទៅវិញទៅមកប្ដូរទៅវិញទៅមកខ្ញុំសរសេរ email ទៅមនុស្សម្នាក់ជាមិត្តខ្ញុំហ្នឹងឲ្យគាត់ធ្វើជា manager ហើយតមកគាត់ចាមកវិញទៅមកអញ្ចឹងទៅណានឹងរបៀបសរសេរ email ទៅយើងសរសេរ email យ៉ាងម៉េចសូមមើលគំរូ email 4នេះសូមមើលគំរូ email 4នេះទៅយើងអាចសរសេរតាមក្បួនបានឥឡូវយើងចូលចំណុចមួយទៀតចំណុចចុងក្រោយនៃមេរៀនគឺ linking ideas. You know when you link ideas in English there are many ways to link ideas. នៅពេលយើងចង់ភ្ជាប់គំនិតមួយទៅភ្ជាប់គំនិតមួយទៀតក្នុងភាសាអង់គ្លេសមានច្រើនយ៉ាងណាស់ប៉ុន្តែក្នុងភាសានៅក្នុងទីនេះឲ្យយើងរៀនតែ noun និង pronoun ទេដើម្បីឲ្យភ្ជាប់ទំនាក់ទំនងគ្នាណាអូខេអញ្ចឹងយើងមើលនេះ Read the reading success tip box and look at sentence A to G in the question on page 65. Underline any pronouns. អញ្ចឹងគេឲ្យយើងអានប្រយោគនៅខាងចុងនេះ A ដល់ G នេះ A ដល់ G នេះហើយយើងគូស pronoun ណាដែលយើងបានឃើញណាមាន pronoun បានឃើញទេអ្នកនាងមើលអានទាំងអស់នេះ There are some obvious signs of the second reason អត់មានទេណាLaurie could have noticed by have avoided this by looking out for the signs of burnout. In his case, something was. អញ្ចឹងយើងមើល pronoun មានទេក្នុងនេះមានណាមានដូចជា this ដូចជា his ឃើញទេ Laurie decided that the best solution was to help from the organization. Okay. He or she នេះ he or she ហ្នឹងជា pronoun ដែរ is probably too stressed and could be redundant very soon. E. Occasionally it occurred to me how stressful the job was, he said. So you see, me and it are pronoun. 40% of them, this is pronoun, say lack of the management support is a barrier to success. The next generation is due to the take place at the peaceful Dolphin Beach Resort on the Gulf of Mexico. So we have 7, okay, no, not 6, 7 statements that you need to choose to complete here. There are 5 need to complete 1 to 5. Letter E already complete in here. អញ្ចឹងគេឲ្យយើងស្ដាប់អាហ្នឹងហើយយកពាក្យហ្នឹងយកមកបំពេញណាអូខេអញ្ចឹងយើងមើលអញ្ចឹងខ្ញុំសូមសង្ខេបលំហាត់ហ្នឹងតែប៉ុណ្ណឹងគឺអានហើយយកពាក្យហ្នឹងយកមកស្ដាប់ណាអានហើយយកពាក្យហ្នឹងមកស្ដាប់ឥឡូវជាដំបូងយើងស្ដាប់សំណួរសិនអានហើយយកពាក្យហ្នឹងមកបំពេញសូមអធិស្ឋានណាយើងអានលំហាត់នេះទៅបន្ទាប់មកអាន
តមកអានអត្ថបទនេះទៅហើយយកវាទៅបំពេញតាមលេខហ្នឹងលេខ0គឺបំពេញហើយគឺអក្សរ E អញ្ចឹងអ្នកទាំងចាំស្ដាប់មកខ្ញុំទាំងអស់គ្នា A. There are some obvious signs of the second. B. Larry could have avoided this by looking out for the signs of burnout or in his case. C. Larry decided that the best solution was to get help from the organization. D. He or she is probably too stressed and could be redundant very soon. E. Occasionally it occurred to me how stressful the job was, he says. F. 46% of them say lack of management support as a barrier to success. G. The next conference is due to take place at the peaceful Dolphin Beach Resort on the Gulf of Mexico. អូខេឥឡូវយើងមើលចាំស្ដាប់អត្ថបទទាំងមូលវិញម្ដងហើយចាំបំពេញណាបងប្អូនអាចសាកល្បងបំពេញមើលគេបំពេញឲ្យមួយគឺអក្សរ E ចុះអក្សរនៅសល់ទៀត If you constantly try to be the best of the best, stop it. Now, you could be well on the way. If you constantly try to be the best of the best, stop it. Now, you could be well on the way to giving yourself future health problems. For example, take Larry, a U.S. consultant, who traveled nonstop, worked 60 to 80-hour weeks and still attended meetings at weekends. 0. But I really got a kick out of it. A period of intensive care in hospital convinced him to quit and adjust his work-life balance. 1. Headaches, high blood pressure and exhaustion are all the typical warnings that your body gives out. If your boss is irritable and guilty of confused thinking, prepare for a promotion. 2. A recent survey found that 3/4 of UK workers cannot switch off when they leave the office. Of course, not all our unhappiness at work is due to long hours or ill health. There are many other good reasons to be unhappy about work. Research by Investor in People has found, for example, that 49% of employees are frustrated by their career progression. 3. More than a third say that their managers fail to set clear development goals or provide regular career reviews. So how do you determine whether you are stressed out by your boss's careless attitude or because, like Larry, you are simply working too hard? 4. Do you take work on holiday and hide the fact from others such as your wife and children? If you answer yes, then you have probably crossed the line between everyday hard work and workaholism. This is just one of 20 questions that the organization Workaholics asks potential members on its website. The organization, which was set up by a New York corporate financial planner and teacher in 1983, now has 50 branches across the world. There are no joining fees and the only requirement for membership is the desire to stop working compulsively. Members can attend a conference every 2 years and share their experiences with each other in a beautiful setting. 5. If Florida seems a little too far to travel for this, then the Workaholics Anonymous Book of Recovery is available at $15, including stories of recovery by members. A step-by-step study guide and helpful literature to support members in their recovery journey.
Okay reading របស់យើងចប់ហើយយើងអាចបំពេញជាមួយខ្ញុំ Okay អញ្ចឹងយើងមើលnumber 1 what we complete number 1 we complete with letter B okay and number 2 with letter D and number 3 with letter F and number 4 with letter A and number 5 with letter G yeah អញ្ចឹងនៅសល់មួយអត់បំពេញទេអសល់អក្សរអីសល់អក្សរអីអ្នកទាំងអស់គ្នាសល់អក្សរអីគឺសល់អក្សរ C គឺសល់អក្សរ C មិនអត់បំពេញទេណាអូខេអញ្ចឹងមេរៀនយើងចប់ហើយអ្នកទាំងអស់គ្នាមានអ្វីចង់សួរឆ្ងល់អីទេទាំង grammar ទាំងអីណា complete homework យើងខ្ញុំដាក់ក្នុងមេរៀនណាគឺនៅក្នុងក្រុម Telegram ហើយគឺទំព័រ58 59លំហាត់លេខ1 15ហើយកំណត់គឺថ្ងៃសៅរ៍សប្តាហ៍នេះអូខេ homework របស់យើងអូខេអ្នកទាំងអស់នេះមានចម្ងល់អីសំណួរសួរខ្ញុំទេអត់មានទេណាមានទេទាំងអស់នេះមានទេអត់ទេឆ្ងា ទេអញ្ចឹងមេងលីនៅចូលថ្នាក់អត់ទេថ្ងៃហ្នឹងមេងលី ថ្ងៃហ្នឹងដូចជាគាត់ថាដាក់សុំច្បាប់ពេញច្រើនដូចជាគាត់សុំច្បាប់ទៅគ្រូ អូអត់ឃើញគាត់ដាក់សុំច្បាប់ឬក៏សុំដោយផ្ទាល់ហ្នឹងខ្ញុំបានមើលដោយផ្ទាល់ណាអូខេអញ្ចឹងអត់អីទេយើងបើមានចម្ងល់ទេយើងត្រឹមហ្នឹងចុះហើយសូមលានិតផងនិតនៅក្នុង YouTube ណាទេបាយបាយនិតហើយនឹងម្នាក់ទៀតនឹងម្នាក់ឈ្មោះអីនេះដាក់ ID ផងអ្នកមើលម្នាក់ទៀតនោះដើម្បីបានវត្តមានណា